បន្តពីដឹងថាមានផ្សារដើមគោថ្មីនៅលើផ្លូវវែងស្រេងអ្នកលេងបណ្ដាញសង្គមមួយចំនួនបានបញ្ចេញយោបល់បែបនេះព្រោះយើងមិនជាទីមេត្រីបន្តពីខ្វេសិនខែមបានផ្សាយការពិវិលិប្រឹកថ្ងៃទី10ខែកក្ដដាឆ្នាំ2023ថាមានមជ្ឈមណ្ឌលពាណិជ្ជកម្មកសិកម្មកម្ពុជាឬផ្សារដើមគោថ្មីទំនើប24ម៉ោងនៅលើផ្លូវវែងស្រេងភូមិត្រពាំងថ្លឹង4សង្កាត់ចំការចိုင်းទី1 ស <éch> ្រាប់តែមានមហាជនជាច្រើនបានសម្ដែងការភ្នាក់អើលនិងបញ្ចេញមតិយោបល់សុទ្ធិទ្ធិនិយមគ្រប់គ្រងសហសាយជាបន្តបន្ទាប់លោកសានសវណ្ណឌឿនដែលមហាជនជាច្រើនស្គាល់ថាជាអ្នកសិល្បៈផ្នែកច្បបីដងវែងដ៏មានប្រជាប្រិយភាពសរសេរថាគ្រប់គ្រង1%បើធ្វើបែបនេះបានមែនគឺល្អខ្លាំងណាស់សម្រាប់ប្រជាកសិករលែងខ្វល់រឿងរោគទីផ្សារទៀតហើយអរគុណសន្តិភាពຕົວយ៉ាង account ឈ្មោះមនេសការចក្រវលបានសរសេរយ៉ាងដូចនេះថាសូមអបអរសាទរយ៉ាងក្រៃលែងបំផុត បច្ចុប្បន្ននេះមិនធ្លាប់មានទេនេះប្រហែលជាគម្រោងការមានមុនដំបូងគេនឹងមានទรงត្រីតម្រងអាជីវកម្មថ្មីផ្លែកនៅកម្ពុជាយឹងហើយមើលទៅបើយើងតាមការតាមដានរបស់ខ្ញុំពីសាវតានៃគម្រងបណ្ដាញផ្សារនេះនឹងសារដំណឹងទទួលបានតាមរយៈបណ្ដាញសារព័ត៌មានចុះផ្សាយថ្មីថ្មីរយៈពេល2-3ថ្ងៃនេះខ្ញុំសង្កេតឃើញថាសកម្មភាពការងារនិងស្ថានភាពអំពីវឌ្ឍនភាពគម្រងមកឆមណ្ឌលពាណិជ្ជកម្មកសិកម្មកម្ពុជាដែលមានអង្គការចម្រាញ់ការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជា ជាអង្គការដៃគូសហគមន៍អភិវឌ្ឍអាចិនត្រៃក្នុងស្រុកពលរដ្ឋមេទាំងនោះក៏បានធ្វើឲ្យសាធរណជនទូទៅក្នុងនិងក្រៅប្រទេសរួមនឹងកសិករតាមបណ្ដាខេត្តនានាមានការចាប់អារម្មណ៍ជាខ្លាំងនឹងផ្ទុសការភ្ញាក់ផ្អើលនិងគាំទ្រប្រកបដោយក្តីសង្ឃឹមទុកជាមុនខ្ពស់បំផុតមកចាស់ account ដាល់បន្ទែមទៀតថាហេតុដូច្នេះហើយក្នុងនាមបងជាพลរដ្ឋខ្មែរមួយរូបបងសូមដាក់ទឿននិងសូមឲ្យប្អូនជាម្ចាស់អាជីវកម្មផ្នែកវិស័យឯកជនត្រូវមានស្មារតីតស៊ូនិងព្យាយាម ព ja ុទ្ធភាខិតខំឲ្យអស់សក្តានុពលនៃសមត្ថភាពរបស់ខ្លួនរួមនឹងអង្គការដៃគូសហប្រតិបត្តិការត្រូវបន្តប្រឹងប្រែងមួយរយៈខ្លីទៀតទេលោកប្អូនជាស្ថាបនិកនិងសហស្ថាបនិកនឹងបោះចំហ៊ានដាល់ដាល់គោលដៅយ៉ាងពិតប្រាកដការយល់ឃើញរបស់បងវិញគម្រោងផ្សារបែបនេះវាអាចស្ថិតនៅក្នុងក្របខ័ណ្ឌនៃកម្មវិធីបង្កើតអភិវឌ្ឍស្តង់ដារភាសានិងកែលម្អការលូដោតាមចិនចាមផ្លូវសាធារណៈក្នុងរិទ្ធិនីភ្នំពេញគឺជាគម្រោងបណ្ដាញភាសាបែប Digital នឹងជាប្រព័ន្ធដែលជួយលើកកំពស់និងពង្រឹងទីផ្សារកសិកម្មសម្រាប់អនាគតជូនដល់ប្រជាកសិករកម្ពុជាយើងជាចុងបញ្ចប់បងសូមជូនពរបងប្អូនមានសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចជូនសហគមន៍កសិកម្មដើម្បីអភិវឌ្ឍសេដ្ឋកិច្ចសង្គមជាតិបាត់អ្នកលេងបណ្ដាញសង្គមម្នាក់ទៀតឈ្មោះរាជស័យឆ្លងភូមិបានបញ្ចេញយោបល់ស្រដៀងគ្នាដែរថាសូមអបអរសាទរបើដោយការផ្សាយមេរនេះកសិករមានក្តីសង្ឃឹមហើយ អ្វីដែលកសិកករតន្តឹងរងចាំជាយូរមកហើយគឺទីផ្សារកសិកម្មប្រជាប្រដ្ឋមិនត្រូវការអំណោយទេបើរដ្ឋាភិបាលបានបង្កើតផ្សារហើយទៅទូលពេញផលកសិកម្មដោយការជ접ផ្សាយមែននោះខ្ញុំពិតជាមានមោទនភាពខ្លាំងណាស់ខ្ញុំមិនចង់ចំណាក់ចំនាក់ស្រុកមកធ្វើការនៅប្រទេសគេនោះទេបើពិតមែនខ្ញុំនឹងត្រឡប់ទៅស្រុកខ្មែរវិញធ្វើការដាំបន្លែវិញ account facebook មួយទៀតឈ្មោះសឿនសក្តានាថាគម្រងទពផ្សារនៅលើផ្លូវវែងស្រេងដែលជាផ្សារដើមគោទី2បើក24ម៉ោង បាត់ជាងៃស្រួលក្នុងការរកស៊ីណាស់បងប្អូនទាំងបោះដុំនិងលក់រាយ